ក៏ណាដើម្បីឲ្យមាតាបិតារបស់យើងនឹងបានសុខណាដោយអំណាចនៃការតបគុណដែលយើងអាចប្រព្រឹត្តទៅបានហើយក៏នាំគ្នាណាប្រជុំគ្នាពិភាក្សាលះបង់នៅទ្រព្យសម្បត្តិដែលមានដែលអំណាចនៃមហាកុសលណាច្បាំងជាមួយនឹងមច្ឆរិយៈគឺសេចក្តីកំណាញ់កិលេសអង្គធัวគឺលោភៈនឹងឯងទៀតងាយលះបង់ទ្រព្យសម្បត្តិបានទេណាទៀតព្រោះកិលេសនេះមានអំណាចខ្លាំងណាស់ក៏ប៉ុន្តែពុទ្ធបរិស័ទដែលជាអ្នកមាននៅស្មារតីដែលរលឹកដឹងខុសត្រូវអីយ៉ាងណាក៏អាចប្រព្រឹត្តទៅបានណាតាំងចិត្តធ្វើដើម្បីនឹងឧទ្ទិសជូនទៅដល់អ្នកម្ដាយដែលធ្វើការកិរិយាទៅចុតិបដិសន្ធិនឹងឯងណាហើយយើងបានដឹងថាចុតិបដិសន្ធិដែរឬអត់ណាយើងដឹងតែត្រឹមតែធ្វើបន់បំពេញដើម្បីនឹងឧទ្ទិសប៉ុណ្្នឹងឯងណាដោយសេចក្តីពិតគឺថាចិត្តរលត់នៅក្នុងអារម្មណ៍ណាបដិសន្ធិនៅក្នុងចិត្តនោះអារម្មណ៍នោះឯងអត់មានស្លាប់ទៅព្រឹបនៅវិលវល់ចាំអនុមោទនាបន់ដែលយើងឧទ្ទិសនឹងទៅបានអត់ទេចុះយើងធ្វើបន់ទាំងអស់នឹងបន់នឹងទៅណាបើមេដាវិដាយើងអត់បានត្រេកអរទទួលយកផងនឹងថាបន់នឹងវាអត់ទៅណាទេបន់នឹងព្រះអង្គប្រៀបធៀបដូចជាបរោះដែលបាចកាមបច្ច្រាស់ខ្យល់អញ្ចឹងណាបាចកាមបច្ច្រាស់ខ្យល់ខ្យល់នឹងវាបក់កាមនឹងត្រឡប់មករោម្ចាស់ដើមដែលបាចនឹងចឹងយ៉ាងណាមិញបនក៏យើងបានធ្វើហើយទោះបីជាអ្នកដែលយើងឧទ្ទិសទៅមិនបានទទួលក៏ប៉ុន្តែយើងនឹងឯងជាអ្នកបានទទួលបនខ្លួនឯងបានបនខ្លួនឯងនឹងឯងបននឹងអត់បាត់តណាទេគឺថាបានបញ្ចូលទៅនៅក្នុងសន្តានចិត្តរបស់យើងឯណោះណាទោះបីយើងមិនទាន់បានសម្រេចមគ្គផលជាន់ខ្ពស់ក៏ប៉ុន្តែបន់នឹងក៏អត់បាត់តណាទៀតនៅតែបាននៅតែមាននៅក្នុងសន្តានយើងដើម្បីបានជាទីពឹងពុទ្ធបរិស័ទយើងរស់នៅសប្តាហ៍នេះគឺពឹងទៅលើបន់ទេណាជីវតិន្ទ្រីគឺថាជីវិតដែលមានអាចរស់នៅបានពីមួយថ្ងៃទៅមួយថ្ងៃគឺអាស្រ័យបន់ជាអ្នកទ្រទ្រង់ណានៅពេលណាដែលបន់នឹងมันអាចទ្រទ្រង់នៅជីវិតបានអកុសលនឹងមានអំណាចចូលមកកាត់ផ្ដាច់គឺថាត្រូវអស់ជីវិតហើយហើយក៏ត្រូវអស់នឹងវាសូន្យណាអស់នឹងវាកើតទៀតអត់ទេណាអស់ជីវិតនឹងមិនមែនសូន្យទេក្រោយពីស្លាប់មិនមែនសូន្យទេក្រោយពីស្លាប់មិនមែនកើតទៀតទេគណៈមិនមែនទិដ្ឋិទាំងពីរហ្នឹងมันយោជាផ្លូវការមិនត្រឹមត្រូវត្រង់ទេហៅថាឧឆេតតតិហើយនឹងសាសតតតិឧឆេតតតិប្រែថា
ស្លាប់ទៅសូន្យអញ្ចឹងអ្នកដែលយល់ថាស្លាប់ទៅសូន្យរស់នៅនេះអត់ធ្វើបន់ទេព្រោះគិតថាខ្លួនឯងអ្នករស់នៅចង់ធ្វើអីក៏ធ្វើទៅស្លាប់ទៅគឺថាវាអត់មានអីតទៅទៀតទេអញ្ចឹងត្រូវតែសប្បាយតាមតែចិត្តនឹកឃើញទៅនឹងយល់នៅក្នុងឧច្ឆេតតិថិយល់ថាសត្វស្លាប់ទៅសូន្យហើយតិថិមួយទៀតសាសតតិថិយល់ថាសត្វស្លាប់ទៅកើតទៀតអញ្ចឹងស្លាប់ពីមនុស្សកើតមនុស្សយើងទៅបារម្ភអីមិនបាច់ធ្វើបន់ធ្វើអីដើម្បីអស់ទ្រព្យសម្បត្តិអីវាដែលមនុស្សហើយទៅកើតសត្វដេរិឆានទៅធ្លាក់ទៅណាតែស្លាប់ពីមនុស្សកើតមនុស្សហើយអានឹងនៅក្នុងសាសតតិថិដែលជាការយល់ខុសតិថិទាំងពីរហ្នឹងគឺជាមច្ឆាតិថិហើយដែលនាំឲ្យទៅកើតនិយតមច្ឆាតិថិដោយសារតែការយល់ខុសនឹងឯងណាពេលអញ្ចឹងទៅអត់ស្ដាប់ធម៌ស្ដាប់អីទេនឹងឯងអញ្ចឹងដែលយល់ត្រឹមត្រូវត្រង់តាមផ្លូវតាមគន្លងនៃព្រះពុទ្ធសាសនាដែលជាបដិបទានឹងគឺថាយល់ថាសត្វប្រព្រឹត្តតាមកម្មហ្នឹងយល់ត្រូវហើយអញ្ចឹងធ្វើកម្មណារបែងបាននៅកម្មនោះដូចជាយើងធ្វើបន់ធ្វើអីខ្ញុំកាលណាលើកយកមកខាងដើមអញ្ចឹងថាបន់នោះវាអត់បាត់ទៅណាទេវានៅចូលទៅក្នុងសន្តានរបស់យើងក៏ប៉ុន្តែយើងមិនតាន់បានមគ្គផលក៏វាមិនប្រកាសថាក្រោយពីស្លាប់ទៅនឹងត្រូវទៅកាន់សុគតិភពដែរអញ្ចឹងវាតកតួងនឹងវិបាកចុងក្រោយចុតិចិត្តរលត់នៅក្នុងចិត្តណាគឺថាបន្តភពជាកំណត់នៅក្នុងចិត្តនឹងទៅកាស្លាប់ព្រឹបទៅកើតអមនុស្សបានស្លាប់ព្រឹបទៅកើតទេវតាបានស្លាប់ព្រឹបទៅកើតមនុស្សអាស្រ័យនៅក្នុងគោមេដាយនោះបានអានេះវាតកតងកម្មនឹងជាបច្ច័យយើងអត់មានអំណាចអីចង់ទៅកើតឯណាបានទេព្រោះអំណាចដែលថាចាត់ចែងសត្វឲ្យមាននៅក្នុងភព31ជាន់ហ្នឹងគឺអាស្រ័យចិត្តនេះឯងអាស្រ័យចេតនាអាស្រ័យកម្មនេះឯងចេតនាជាតួកម្មអញ្ចឹងកម្មហ្នឹងវាមានអំណាចចាត់ចែងយើងធ្វើបុណ្យធ្វើកុសលគឺជាកម្មជាកុសលអញ្ចឹងបើកម្មជាកុសលនៅវាឲ្យផលនៅពេលចុតិចិត្តនឹងចិត្តចង់ក្រៅរលត់នៅក្នុងចិត្តដែលជាតួនៃមហាកុសលហ្នឹងថាទៅកាន់ទេវលោកទៅកាន់ឋានសួគ៌អញ្ចឹងទៅខ្លាយជាទេពធីតាជាទេវបុត្រអញ្ចឹងទៅមានពណ៌សម្បល់ស្អាតមានសម្បត្តិជាទេពអញ្ចឹងទៅអាហ្នឹងកុសលហ្នឹងវាឲ្យផលនៅពេលចិត្តស្លាប់អញ្ចឹងយើងរស់នៅរាល់ថ្ងៃនេះយើងត្រូវកំណត់ដឹងចិត្តយើងនេះដើម្បីឲ្យចិត្តនឹងវាទៀងទាត់វាមិនប្រែប្រួលវាមិនមានអំណាចទៅកាន់អបាយភូមិបានគឺថាតើតើយើងនឹងមកសិក្សាចិត្តនេះសិក្សាផ្លូវចិត្តអប់រំចិត្តហ្នឹងព្រោះចិត្តវាកើតម្ដងកើតកុសលម្ដងកើតអកុសលម្ដងចិត្តជាឧបេខាអញ្ចឹងទៅធម្មតាអញ្ចឹងទៅយើងមកសិក្សាចិត្តនេះឯងដើម្បីកំណត់ដឹងទៅនៅក្នុងចិត្តហ្នឹងតើចិត្តដែលកំពុងមានឥឡូវនេះជាចិត្តអី
ចិត្តដែលយើងកំពុងតែស្ដាប់ព្រះធម៌នេះជាចិត្តអីយើងអ្នកស្ដាប់ឬក៏ត្រចៀកអ្នកលើចិត្តជាអ្នកដឹងណាបើសិនជាចិត្តជាអ្នកដឹងទេមានយើងឯណាដឹងសំឡេងនឹងមានយើងឯណាឮសំឡេងនឹងវាគ្រាន់តែជាត្រចៀកធ្វើកិច្ចលើចិត្តជាអ្នកដឹងអញ្ចឹងទៅវាអត់មានយើងត្រូវអ្នកធ្វើបន់ទេយើងឃើញតែមហាកុសលកើតឡើងប៉ុណ្ណឹងតិចៀកធ្វើកិច្ចលើចិត្តធ្វើកិច្ចដឹងសំឡេងនោះឯងអញ្ចឹងយើងសិក្សាយ៉ាងនេះឯងដើម្បីរក្សាចិត្តយើងនឹងឲ្យកុំឲ្យចុះកុំឲ្យឡើងកុំឲ្យជាប់ជំពាក់នឹងកុសលហើយក៏កុំឲ្យជាប់ជំពាក់នឹងបាបអកុសលធ្វើឲ្យខ្លួនឯងនឹងកើតទុក្ខធ្វើឲ្យខ្លួនឯងនឹងបាត់បង់នៅភាពជាប្រកដីនេះយើងសិក្សាព្រះអភិធម្មនោះគឺសិក្សាដើម្បីឲ្យចិត្តនឹងសុខស្ងប់ត្រជាក់នេះដើម្បីកុំឲ្យចិត្តនឹងមានអំណាចផ្លាស់ប្ដូរធ្វើឲ្យយើងទៅកើតអបាយភូមិទៅកើតនៅទីកន្លែងផ្សេងផ្សេងដែលអំណាចនៃចិត្តនឹងជាបច្ច័យចិត្តឈ្មោះថាជាអ្នកវិចិត្រកម្មដល់ពេលសតិនេះរលឹកទៅទល់គ្នាជាមួយនឹងចិត្តនឹងចិត្តនឹងវាអត់មានអំណាចទេព្រោះសតិនឹងឯងជាអ្នកគ្រប់គ្រងជាអ្នករក្សាអញ្ចឹងចិត្តនឹងនៅជាសុខបានចិត្តនឹងនៅស្ងប់ឥឡូវនឹងឯងយើងបានស្ងប់ទៅជាព្រោះយើងដឹងថាការដែលលើនឹងមិនមែនយើងអ្នកលើទេគ្រាន់តែសោតប្រសាទធ្វើកិច្ចលើសំឡេងសំឡេងប៉ះខ្ទប់នឹងប្រសាទរូបប្រសាទរូបអ្នកលើទេតាប្រសាទនឹងប្រែថារូបដ៏ពិសេសរបស់ទេជាបើសិនជារូបពិសេសរបស់ទេជានឹងថ្លង់មានលើឯណាឥឡូវយើងសិក្សាមើលទៅប្រសាទរូបដែលជារូបពិសេសរបស់ទេជាយើងហៅធម្មតាថាកដាស់ទេជាអញ្ចឹងចុះអាកដាស់ទេជានឹងបែកធ្លាយថ្លង់ឬក៏ខូចអីមានលើដែរឬអត់លើដែរឬអត់ចាអត់លើទេហ៎ណែអញ្ចឹងបានន័យថាតិចនឹងធ្វើកិច្ចលើវាមិនមែនចិត្តនឹងអ្នកលើទេណាយើងចែកឲ្យដាច់អញ្ចឹងព្រះអភិធម្មបានយើងរក្សាចិត្តយើងបានអញ្ចឹងចិត្តទេដែលជាអ្នកដឹងតិចជាអ្នកលើប៉ុន្តែលើតាមទ្វាតិចនេះមានដល់ពេលយើងសិក្សាអញ្ចឹងទៅវាអត់ឃើញមានយើងអ្នកលើទេគ្រាន់តែចិត្តជាអ្នកដឹងតិចជាអ្នកលើអញ្ចឹងតួនាទីរបស់គេធ្វើកិច្ចអស់ហើយតើហើយយើងចង់ដដើមយកតិចចង់ដដើមយកចិត្តមកជារបស់យើងមកទៀតតិចនឹងត្រូវបកលជាមួយនឹងគូសំឡេងសំឡេងគូគ្នាគេគឺតិចនឹងអញ្ចឹងគូគ្នាគេយើងបកលឲ្យគ្នាគេអញ្ចឹងទៅយើងកុំចង់ប្របែកគូគេតិចនឹងមកជាខ្លួនយើងតែថាយើងអត់ដឹងថារបស់ណាដែលត្រូវមានយ៉ាងណាយ៉ាងណីយើងទៅចាប់ប្រកាន់ខណ្ឌ5នឹងយកមកជាខ្លួនឯងរាល់ថ្ងៃនេះតិចនឹងខណ្ឌ5នឹងឯងគឺរូបនឹងឯងរូបខណ្ឌវេទនាខណ្ឌសញ្ញាខណ្ឌសង្ខារខណ្ឌហើយនឹងវិញ្ញាណខណ្ឌយើងទៅចាប់យករូបខណ្ឌនឹងមកថាជាខ្លួនឯងថាខ្លួនយើងនឹងអ្នកលើខ្លួនយើងអ្នកបានខ្លួនយើងអ្នកសบายខ្លួនយើងអ្នកងប់ហើយមានកលលណាដែលត្រូវដោះស្រាយបានបើយើងអ្នកងប់បាត់ហើយនឹងយើងមិនអាចចេញផុតពីមច្ចរាជមិនបានមច្ចរាជវាមានអំណាចជាមួយនឹងខណ្ឌ5នឹងទេ
ណាមច្ចរាជមើលឃើញបានសម្រាប់តែបញ្ញខាននឹងទេក៏ប៉ុន្តែมันអាចមើលឃើញព្រះនិព្វានបានទេព្រោះព្រះនិព្វានហ្នឹងគឺជាឈ្មោះនៃសេចក្តីមិនប្រកាន់នឹងឯងមិនប្រកាន់រូបវេទនាសញ្ញាសង្ខារវិញ្ញាណនេះថាជាយើងអញ្ចឹងតើយើងត្រូវកំណត់ដឹងបានហើយអាការកំណត់ដឹងបាននេះឯងធ្វើឲ្យយើងហ្នឹងរស់នៅសบายสบายគ្រប់ពេលវេលាទោះបីមានរឿងអីយ៉ាងណាយ៉ាងណីកើតឡើងក៏យើងមិនទៅចាប់យួរមកកើតទុកក៏មិនរីករាយជាប់ជំពាក់នឹងសោកសៅម្នាស់នឹងទេណាអត់ទៅរវល់ខ្វល់ខ្វាយជាមួយនឹងលោកនឹងទេអញ្ចឹងលោកនឹងគឺថាប្រគល់ទៅឲ្យលោកភ្នែកចមោះទៅជាអណ្ដាតកាយចិត្តនឹងគឺថាគេមានតួនាទីគេមានការងាររបស់គេធ្វើយើងអត់មានតែចាប់យួរមកដើម្បីឲ្យសេចក្តីសុខរបស់ចិត្តនឹងត្រូវបាត់បង់អត់ទេនឹងគឺថាយើងត្រូវសិក្សាដើម្បីនឹងអប់រំចិត្តអញ្ចឹងហើយដែលយើងធ្វើទាននឹងក៏អប់រំចិត្តដែរណាទេព្រោះកុសលធម៌នឹងវាកើតឡើងធ្វើឲ្យចិត្តនឹងសប្បាយអញ្ចឹងអប់រំដោយកុសលធម៌ក៏ប៉ុន្តែយើងអត់បានដឹងថាចិត្តនឹងសប្បាយដោយមានកុសលធម៌នឹងអោបស្ទូបអីអត់ទេយើងដឹងថាអញអ្នកធ្វើបុណ្យអញប្រកែអញក្រោយពីស្លាប់ទៅតកានឋានសួគ៌បានធ្វើបុណ្យច្រើនរក្សាសីលច្រើនអីចឹងទៅដឹងតែប៉ុណ្្នឹងឯងប៉ុន្មានដឹងថានឹងជាទួមហាកុសលវាអត់ដឹងព្រោះសតិធនៈតបឋានវាអត់កើតឡើងណាណាអញ្ចឹងធ្វើឲ្យជីវិតនឹងក៏ថាมันអាចដោះស្រាយបញ្ហាបានទេចឹងអាចដោះស្រាយបញ្ហាបានតើឲ្យយើងមកចេះដឹងនៅក្នុងអាវាទានុសាសនីនៃព្រះសម្មាសម្ពុទ្ធមកចេះដឹងនៅក្នុងព្រះអភិធម្មនឹងឯងហើយក៏មិនយើងមិនអាចទទួលយកបានអីក៏អត់ទេគឺថាយើងកើតជាមនុស្សគឺថាសមត្ថភាពបុណ្យរបស់យើងនឹងរៀបចំមកដើម្បីទទួលយកនៅមរតកគឺធម្មទាយាតនឹងហើយយើងកុំបដិសេធបុណ្យខ្លួនឯងគឺថាយើងមានឱកាសគ្រប់គ្រាន់ក្នុងការទទួលយកក្នុងការអភិវឌ្ឍជីវិតយើងនឹងឲ្យបានរួចចាកផុតទុក្ខបានអញ្ចឹងពេលវេលាក៏មានតិចតួចប៉ុណ្ណឹងដើម្បីបានគុណចាស់ចូលរួមសម្ដែងជាបន្តបន្តទៀតហើយយ៉ាងណាក៏ទៅតាមជាស្រ័យគុណចាស់ឬក៏ចង់សាកសួរអីបន្ថែមក៏និមន្តបានទៀតសូមអនុមោទនាបាទសាធុព្រមវាតាសូមអនុមោទនាជាធម្មចង្កណាសូមប្រាថ្នាគុំបស្ការចំពោះគុណរតនត្រ័យទាំង3គុណពុទ្ធគុណពធរគុណប្រសងជាទីពឹងទីរលឹកជាទីសក្ការៈដល់គ្រប់ពួរព្រមមួយលើកសូមធ្វើនៅភក្តីភាពរាប់អានដល់ស្មោះស្មើពុះញោមគ្រូធម្មចារបាទដោយសេចក្តីរាប់អានបានពរញោមអាចារ្យគណៈកម្មការជាពុទ្ធបរិស័ទបងប្អូនប្រុសស្រីទាំងអស់ប៉ុណ្ណានៅក្នុងភូមិស្វាយប្រគៀបនេះទាំងអស់ដោយសេចក្តីរាប់អាននឹងនៅក្នុងឱកាសនេះដោយញោមបានស្ដាប់ហើយអាត្មាក៏ធ្លាប់បានចូលរួមសម្ដែងពធនឹងជាញឹកញយនៅក្នុងភូមិស្វាយប្រគៀបដែរហើយណាញោមបាទអញ្ចឹងនៅក្នុងថ្ងៃនេះក៏ជាឱកាសខ្ញុំកណ្ដាអាត្មាបានជួបជាមួយលោកគ្រូធម្មចារនឹងជាលើកទី2ថ្ងៃនេះបានចូលរួម
សម្ដែងពធពលពធជាមួយលោកគ្រូវិរុសស្ដាប់ទៅតិចចិត្តណាញាតិញោមពធនឹងតិចទេញោមតិចទេញោមណាស្ដាប់ទៅតិចចិត្តអត់ទេពធនឹងនឹងឆ្លើយមកញោមបងស្ងាត់នឹងស្ងាត់ស្ដាប់តែស៊ូឆ្លើយខ្លះផងមកបណ្ដឹងនឹងនៅក្នុងកាសនេះអាត្មាក៏មិនដឹងថាត្រូវលើកពធអីសម្ដែងទេតែដោយចិត្តញោមពុទ្ធបរិស័ទញោមចាយក៏បានដឹកនាំធ្វើពិធីបុណ្យជាអ្នកបដកិច្ចនេះរហូតមក2ថ្ងៃហើយថ្ងៃនេះក៏ជាថ្ងៃឆ្លងនៃពិធីបុណ្យជាអ្នកបដកិច្ចដែលលោកឲ្យឈ្មោះថាបុណ្យសពតែដែលញាតិញោមពុទ្ធបរិស័ទបងប្អូនក៏បានទទួលស្គាល់បានដឹងហើយថាញោមស្រីនឹងខុតនឹងក៏គាត់បានធ្វើការលកិរិយាគឺស្លាប់ដឹងពីមនុស្សយើងនឹងទៅហើយក៏ប៉ុន្តែមិនដឹងថាស្លាប់ទៅណាដោយលោកគ្រូធម្មចារ្យនឹងញោមបានលើកឡើងត្រង់ចំណុចដែលថាដល់ស្លាប់ទៅនោះទៅហើយញោមចត់ទេដឹងណាញោមតែជាដីកាពុទ្ធដីកាព្រះអង្គបានសម្ដែងថានឹងចត់ទេនឹងបដិសន្ធិមើលញាតិញោមមនុស្សយើងធម្មតារាល់ថ្ងៃនៅក្នុងស្រុកនៅក្នុងភូមិមិនតន់យល់ច្បាស់អំពីចត់ទេបដិសន្ធិទេលោកគ្រូដោយច្រើនណាហ្នឹងថាអ្នកខ្លះមានគំនិតខ្វាយខ្វល់កើតទុក្ខស្រុកចិត្តពេកប៉ក់នៅក្នុងចិត្តនឹងថាម៉ែអញស្លាប់ទៅដឹងកើតណាទេហើយមិនដឹងថាទៅពីទីអត់ទេនឹងគាត់មានងឿងឆ្ងល់កើតទុក្ខស្រុកចិត្តដល់ច្រើនមិនមែនថានៅតែភូមិស្វាយបកៀបយើងទេហើយក៏មិនមែនថានៅតែខេត្តបាត់ដំបងយើងទេនឹងដោយច្រើននោះគឺមានគតិមានគំនិតយ៉ាងដូចនេះឯងថាស្លាប់ទៅអ្នកខ្លះថាម៉ែមកដាក់បដាសាឲ្យម៉ែមកស្ដីបន្ទោសឲ្យម៉ែខឹងសម្បាកើតទុក្ខសោកចិត្តរឿងនេះរឿងនោះទៅក៏មានជាហោហាយអញ្ចឹងទៅញាតិញោមមានមែនអញ្ចឹងអត់ញោមអើយមើលធ្លាប់មានអញ្ចឹងអត់ទេអឺអើមកញោមមានមែនទេនឹងជារឿងពិតដែលអាត្មាចង់លើកឡើងបានជាអារម្មណ៍ជាកតេការពិតហើយសូមអញ្ជើញលោកគ្រូសំដែងពួកលោកគ្រូសំដែងវិរុសអាត្មាសំដែងមិនវិរុសហ្នឹងហើយបានលោកគ្រូហើយលោកគ្រូក៏មកងាយអញ្ជើញបានមកក៏បានមកសំដែងវិរុសអាត្មាហ្នឹងញាតិញោមសាមខ្លះហើយហ្នឹងហើយហ្នឹងជាចំណុចមួយដែលថាធ្វើឲ្យញាតិញោមពុទ្ធបរិស័ទហ្នឹងងឿងឆ្ងល់នៅក្នុងចិត្តការទុកសោកចិត្តរឿងដែលថាស្លាប់ទៅហ្នឹងមិនដឹងទៅដល់ណាទៅណីទេហើយមិនដឹងថាមកលងអញមែនអត់ទេអាហ្នឹងវាកើតចិត្តហ្នឹងងឿងឆ្ងល់គិតហ្នឹងមិនច្បាស់ហ្នឹងហើយមនុស្សកាលណាទៅធ្វើអីមិនច្បាស់អត់កើតទេណាញោមនឹងមើលយើងប្រៀបធៀបនឹងមនុស្សដែលទៅប្រឡងវិញបើចេះមិនច្បាស់ប្រឡងមិនជាប់ទេមែនទេញោមមែនទេហ្នឹងហើយបើថា2បូក5ប្រមាណញោមវា7ឲ្យដឹងច្បាស់ថា7អញ្ចឹងប្រឡងដឹងតែជាប់ហើយញោមហ្នឹងហើយបើម៉ែយើងស្លាប់ទៅយើងអត់ដឹងថាមកឡងយើងមិនមែនអត់មកដាស់បដាសាយើងមិនមែនអត់មកសុំនេះសុំនោះយើងមិនមែនអត់ដឹងវាស្មើនឹង2បូក5ទៅ8ហើយណាញោមនឹងជាចំណុចមួយហើយញាតិញោមពុទ្ធបរិស័ទចាំអញ្ជើញនឹងលោកគ្រូសំដែងបន្តនឹងដែលញាតិញោមពុទ្ធបរិស័ទនឹងបានដឹងហើយចំណុចមួយទៀតអាត្មាក៏បានឱកាសសំដែងយូរទេញាតិញោមអាត្មាសូមលើកឡើងពធបន្តិចហើយនឹងឲ្យលោកគ្រូបន្តទៀតនឹងដូចនៅក្នុងនៃញាតិញោមពុទ្ធបរិស័ទបងប្អូនប្រុសស្រីទាំងអស់បានធ្វើពិធីបុណ្យហើយតែងតែលើ
នឹងគេសោតសោតថាម៉េចញោមសោតថានឹងពុទ្ធានុសតិធម្មានុសតិសង្ឃានុសតិនឹងគឺជាពាក្យរំលឹកដែលលោកឲ្យឈ្មោះថាជាអនុសតិណាញោមមើលមើលញោមធ្លាប់ឮទេញោមធ្លាប់ឮគេសោតថាពុទ្ធានុសតិមរណានុសតិទេវតានុសតិកាយានុសតិធ្លាប់ឮទេញោមធ្លាប់ឮទេនឹងធ្លាប់ឮនឹងឮមិនដឹងថាធោះអីទេដឹងមើលទៅក៏ញោមធ្លាប់ឮតែមិនដឹងថាសោតដើម្បីអីទេអ្ហ៎ដឹងថាមិនទេត្រង់ឮបរោះឮគ្រូអាចារ្យសោតឮញោមគ្រូធម្មចារ្យបានសោតខំពោលខំសោតមួយយប់មួយយប់មួយថ្ងៃមួយថ្ងៃនឹងសោតក្តែងក្តែងចិត្តញោមថាបរោះហើយឮពុទ្ធានុសតិធម្មានុសតិសង្ឃានុសតិសីលានុសតិចាគានុសតិយ៉ាងញោមកាយានុសតិឧបសមានុសតិអញ្ចឹងទៅអនាបានិសតិនិងអនុសតិទាំង10នេះសូត្រតែយ៉ាងច្រើនទៅញាតិញោមពុទ្ធបរិស័ទទៅស្ដាប់អីពីរោះតែញាតិញោមខ្លះក៏អត់ទាន់យល់អ្វីដែលសំខាន់ធម៌របស់ព្រះសម្មាសម្ពុទ្ធឲ្យញាតិញោមពុទ្ធបរិស័ទសំដែងឲ្យញាតិញោមពុទ្ធបរិស័ទបានស្ដាប់ហើយស្ដាប់ពីរោះហើយសូមឲ្យញាតិញោមយល់ខ្លះផងយល់នឹងលោកឲ្យឈ្មោះថាជាបញ្ញាដល់ឧត្តមណាញោមនៅដោយព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងពធច្រើនណាស់ញាតិញោមទាំង 84,000 បឋមខណ្ឌឲ្យគ្រូអាចារ្យឲ្យអាត្មាណាទៅសិក្សារៀនសូត្រឲ្យអស់ទាំង 84,000 បឋមខណ្ឌញោមអត់មានទេតែសូមឲ្យយើងចេះខ្លះសូមឲ្យយើងយល់ខ្លះនៅក្នុងធម៌ទាំង 84,000 បឋមខណ្ឌនឹងសូមអនុមោទនាខ្លីប៉ុណ្េះឲ្យសូមអញ្ជើញជាស្រ័យលោកគ្រូសម្ដែងប៉ុណ្ណាក៏ប៉ុណ្្នឹងទៅអាត្មាអត់ថាអីទេឲ្យអាត្មាចាំស្ដាប់អរគុណសម្ដេចវិរុសនឹងអញ្ជើញតាមសំគាល់គ្រប់អនុមោទនាវិរុសនៅក្នុងសេចក្តីនៃធម៌ដែលគុណចាស់បានលើកយកមកដើម្បីបានជាជំនួយនៃសតិជំនួយនៃការចេះដឹងរបស់ពុទ្ធបរិស័ទណាដើម្បីបានពិចារណាទៅនៅក្នុងអត្ថសិក្ដីនៃពធហ្នឹងហើយពធដែលបន្តទៅទៀតគឺគុណចាស់ចង់ឲ្យខ្ញុំកណាជួយនំគេសិក្ដីត្រង់ដែលថាចុតិបដិសន្ធិហើយពុទ្ធបរិស័ទយើងដ៏ច្រើនអត់យល់ថារលត់នៅក្នុងចិត្តណាគឺបន្តនៅក្នុងចិត្តហ្នឹងដែលសន្ធិគឺការកើតការញ៉ាំងនៅអតិភិបថ្មីនឹងឲ្យបានក៏ប៉ុន្តែវាតកទៅនឹងការរលត់នៅក្នុងចិត្តណាអញ្ចឹងរលត់នេះគឺជាវិបាកកម្មវិបាកជាអកុសលក៏បដិសន្ធិនៅក្នុងអបាយភូមិវិបាកចិត្តចុងក្រោយចុតិចុងក្រោយរលត់នៅក្នុងចិត្តជាចិត្តកុសលធម៌ដែលជាវិបាកកុសលធម៌បដិសន្ធិនៅក្នុងសុគតិភពកន្លែងដែលសម្រេចទៅដោយបុណ្យមានឋានសួគ៌ជាដើមចឹងទៅណាអញ្ចឹងយើងត្រូវសិក្សាឲ្យល្អិតល្អន់ហើយដើម្បីកុំឲ្យអំណាចនៃកម្មដែលវាមានអំណាចឲ្យផលនៅពេលរលត់ចិត្តចុងក្រោយនេះហើយសត្វលោក
សត្វលោកហេតុអីបានឈ្មោះថាសត្វលោកសត្វលោកនឹងសត្វនឹងប្រែថាការជាប់ជំពាក់សត្វថ្វាក់ហ្នឹងជាប់ជំពាក់នឹងលោកទាំង6លោក6លោកអីខ្លះលោកភ្នែកលោកច្រមុះលោកត្រចៀកលោកអណ្តាតលោកកាយលោកចិនអញ្ចឹងឈ្មោះថាសត្វលោកគឺជាឈ្មោះនៃការជាប់ជំពាក់នៅក្នុងលោក6ហ្នឹងលោក6ហ្នឹងត្រូវជាប់ជំពាក់ជាមួយនឹងអារម្មណ៍6មានរូបអារម្មណ៍ជាដើមអញ្ចឹងទៅណាដូចជាចក្ខុណាប្រសាទធ្វើទស្សនកិច្ចឃើញរូបហើយចិត្តនឹងក៏បានទទួលស្គាល់ថារូបអាក្រក់ក៏មិនពេញចិត្តចឹងទៅវាជាប់ជំពាក់នឹងអាការឃើញហ្នឹងណាសត្វលោកគឺកន្លែងនៅថាឃើញរូបអាក្រក់ស្អប់នឹងអត់ដឹងអារម្មណ៍ដែលសោយដែលចិត្តកំពុងទទួលអារម្មណ៍ដែលរូបមិនល្អនឹងវាជាអកុសលវិបាកណាហើយអកុសលវិបាកដែលស្អប់នឹងវាមានអំណាចទៅឲ្យផលពេលចុតិចិត្តចុងក្រោយណោវាអត់មានអកុសលឯណាមកមានអំណាចដតីអីក្រៅពីជីវិតជាប្រកដីនេះទេជីវិតជាប្រកដីគឺថាសត្វលោកមានការស្រឡាញ់មានការស្អប់បើសិនជាឃើញរូបស្អាតស្រឡាញ់ស្រឡាញ់នឹងគឺសេចក្តីត្រេកអរសោមនស្សកើតឡើងនឹងឯងដែលយើងពេញចិត្តជាមួយនឹងរូបនឹងហើយក៏វាជាវិបាកនៃកុសលធម៌នឹងឲ្យផលតាមរយៈទ្វាភ្នែកតែអបបានដឹងថានឹងវាជាកុសលវិបាកឲ្យផលទេខ្លួនឯងនេះអ្នកឃើញរូបស្អាតជាទីស្រឡាញ់ពេញចិត្តនឹងសត្វលោកនឹងគឺកន្លែងនឹងហើយតាមរយៈទ្វាច្រមុះតាមរយៈទ្វាអណ្តាតហើយទ្វាជាអីនោះក៏ដូចគ្នានឹងឯងឮសំឡេងមិនល្អវាជាអកុសលធម៌ឲ្យផលហើយយើងទៅចាប់ប្រកាន់អកុសលធម៌នឹងធ្វើឲ្យចិត្តយើងសៅមកមិនពេញចិត្តនឹងសំឡេងនឹងមិនទៅហើយបើយើងមិនពេញចិត្តនឹងហើយយើងកើតទុកអញ្ចឹងសួរតែយើងឆ្លាតឬក៏យ៉ាងម៉េចយើងសួរខ្លួនឯងសួរតែថាយើងមិនពេញចិត្តយើងកើតទុកនឹងយើងបានសុខឬក៏កើតទុកនឹងបានទុកណាយើងសួរខ្លួនឯងអញ្ចឹងយើងមិនបាច់ទៅសួរអ្នកណាទេពេលណាដែលយើងមានចិត្តសៅហ្មងគឺថាយើងកំណត់ដឹងថាអញកំពុងតែពិបាកកំពុងតែមួម៉ៅក្តៅក្រហាយណែនដើមទ្រូងឬក៏ក្រោតក្រៀតអារម្មណ៍មិនល្អនឹងតើបានសុខឬក៏បានទុក្ខហើយថាបើតាបានទុក្ខទេចុះមិនឲ្យទុក្ខនឹងចេះតែកើតឡើងញឹកញាប់ម្លេះយើងរៀនសួរខ្លួនឯងអញ្ចឹងបានយើងរៀនដកនៅអ្វីដែលកំពុងមាននឹងបានដល់ពេលយើងបានដឹងថាអ្វីដែលកំពុងប្រកបនៅក្នុងសន្តានយើងនេះវាជាទុក្ខអញ្ចឹងទៅថាអញ្ចឹងអាចិតនឹងវាដឹងអារម្មណ៍ឃើញរូបស្អាតមិនពេញចិត្តខ្លួនឯងនឹងកើតទុក្ខមានយើងឯណាអ្នកកើតទុក្ខចិត្តនឹងវាអត់ពេញចិត្តចិត្តនឹងវាអត់ទទួលយកបានទេតាឃើញទេយើងកំណត់ដឹងទៅរួចចិត្តណោះចិត្តយើងទទួលយកអត់បានព្រោះឃើញរូបមិនល្អមិនជាទីពេញចិត្តហៅថាអនិច្ចអារម្មណ៍អារម្មណ៍មិនជាទីពេញចិត្តហើយយើងមិនពេញចិត្តឬក៏ចិត្តនឹងមិនពេញចិត្តចិត្តដែលដឹងអារម្មណ៍ណាមិនពេញចិត្តនឹងអារម្មណ៍នឹងតាំងនៅរហូតឬក៏រលត់ទៅ
រលត់អត់ចាណាដឹងអារម្មណ៍ណារលត់ជាមួយនឹងអារម្មណ៍ហ្នឹងហើយមានអាមិនពេញចិត្តអាការទុកហ្នឹងក៏វាអត់តាំងនៅទេហើយព្រះអង្គសម្ដែងថាមានតែទុកទេដែលកើតឡើងមានតែទុកទេដែលតាំងនៅមានតែទុកទេដែលរលត់ហើយមានយើងឯណាអ្នកកើតទុកមានយើងឯណាអ្នកតាំងនៅមានយើងឯណាអ្នករលត់យើងសិក្សាទៅគឺថាយើងឃើញការពិតមកដើម្បីជាបទពិសោធន៍ខ្លួនឯងផ្ទាល់ណាដើម្បីរំងាប់ទុកហ្នឹងដើម្បីកុំឲ្យខ្លួនយើងនឹងវានៅតែខ្វះខាតសេចក្តីសុខទៀតណាតែយើងសត្វលោកគឺជាប់ជំពាក់នៅក្នុងសេចក្តីសុខដោយអមិសៈនឹងឯងដោយបច្ច័យ4មាសប្រាក់កែកងត្បូងពេជ្រឬក៏សម្ផស្សអីហ្នឹងណាដែលជាវណ្ណរូបហ្នឹងហើយមានថាអញ្ចឹងទៀតណាថាខ្ញុំហ្នឹងចិត្តត្រង់ណាណាកាលពីមុនខ្ញុំឆ្លាញ់6 10ឥឡូវខ្ញុំអាយុ60 70 80អីនៅតែឆ្លាញ់6 10ទៀតខ្ញុំហ្នឹងចិត្តត្រង់ណាណាថាអញ្ចឹងទៀតណាទៀតកាន់ជើងកិលេសហ្នឹងថាកិលេសហ្នឹងវាត្រូវតែគិតអញ្ចឹងហើយត្រូវគិតអញ្ចឹងហើយល្អអានឹងឯងដែលថាសត្វលោកគឺថាមិនវង្វេងជាមួយនឹងអារម្មណ៍នឹងមិនដឹងអារម្មណ៍នឹងតាមសេចក្តីពិតវង្វេងនឹងលោក6នឹងហើយក៏មានវិបាកជាសោកជាទុក្ខអញ្ចឹងទៅអញ្ចឹងវាមានអំណាចហើយកម្មនឹងវាមានអំណាចឲ្យផលពេជុតិនេះពេចិត្តរលត់ចុងក្រោយអាចិតយើងសំរងថ្ងៃនឹងឯងវាមានអំណាចឲ្យផលអញ្ចឹងវាអតិងឯងជួនកាលអំណាចនៃកុសលនឹងវាមានកម្លាំងខ្លាំងទៅវាឲ្យផលទៅជាវិបាកជាកុសលទៅហើយក៏ត្រូវរលត់នៅក្នុងចិត្តនឹងបដិសន្ធិក្នុងឋានសួគ៌អញ្ចឹងទៅឋានសួគ៌រួចផុតទុក្ខអត់ណាយើងទៅបដិសន្ធិឋានសួគ៌រួចផុតទុក្ខអត់អត់សែបសោយបលបុណ្យនឹងអស់ទៅក៏ត្រឡប់មកជាមនុស្សក្រលំបាកទៅជាសត្វដេឆានទៅជានរកប្រែតអសុរកាយនៅទៅបានណាសំបីតែទេវតាព្រមអរូបព្រមអីហ្នឹងដែលជាបុថុជនហ្នឹងគឺថាមិនអាចរួចចាកផុតទុកបានទេព្រោះអំណាចនៃភព31ជាន់ហ្នឹងគឺត្រូវដាក់សត្វលោកហ្នឹងឯងដាក់អ្នកដែលមានចិត្តជាប់ជំពាក់នឹងអារម្មណ៍ទាំង6ហ្នឹងព្រោះអាចិតហ្នឹងឯងវាមានអំណាចទៅបដិសន្ធិព្រោះតែមានកើតត្រូវមានបដិសន្ធិនឹងឯងត្រូវមានស្លាប់ណាមានការកើតត្រូវមានការស្លាប់អញ្ចឹងយើងត្រូវកំណត់ដឹងអាការកើតកំណើតនៅក្នុងកំណើតយើងនេះតើកំណើតហ្នឹងកើតមកហ្នឹងដោយសារបាបឬក៏ដោយសារបុណ្យអញ្ចឹងកំណើតមនុស្សនេះហៅថាចិត្តខ្ពង់ខ្ពស់កុសលឯណាមួយក៏ឲ្យផលកើតជាមនុស្សដែរមិនថាមហាកុសលដួងទី1សោមនោសហកតញ្ញាណសម្បយុទ្ធអសង្ខារិកៈអីទេគឺថាដួងទី2ទី3ទី4ទី5រហូតដល់ទី8ដួងឯណាមួយក៏ឲ្យកំណើតមនុស្សនេះកើតឡើងបានដែរអញ្ចឹងមនុស្សនេះកើតដោយមហាកុសលវិបាកបដិសន្ធិអញ្ចឹងយើងត្រូវដឹងគុណណាដឹងគុណបុណ្យខ្លួនឯងណាអញបានកើតមកជាមនុស្សនេះមិនមែនខ្លួនឯងគ្រាន់បើមកចង់កើតបានទេណាត្រូវមានកុសលនេះឯងជាបច្ច័យអញ្ចឹងបើមានកុសលជាបច្ច័យធ្វើឲ្យកើតកំណើតមនុស្សទេហើយរស់នៅមានសេចក្តីប្រមាទមិនទៅគុណចាស់សើមិនបានលើកយកនៅកន្លែង
បមាទិធោនេះដែលជាឈ្មោះនៃការបាត់បង់ទៅនៃសតិហ្នឹងណាមិនប្រមាទហ្នឹងគឺជាឈ្មោះនៃសតិធនៈសតបដ្ឋានរលឹកដឹងថាអ្វីដែលកំពុងមាននេះមិនមែនជារបស់យើងទេវាកើតឡើងអាស្រ័យបច្ច័យអញ្ចឹងរបស់ណាដែលកើតឡើងអាស្រ័យបច្ច័យគឺថាវាប្រែប្រួលជាធម្មតាវាអត់មាននៅក្នុងអំណាចយើងចាត់ចែងគិតគូរយ៉ាងនេះយ៉ាងនោះអីបានទេសូម្បីតែយើងមកបំពេញបុណ្យកុសលនេះបើសិនជាអត់មានមហាកុសលគ្រប់គ្រាន់ហើយមានគេទៅបបួលដឹកនាំទេមិនអាចមកបានទេអញ្ចឹងដែលមកនេះដោយសារតែមានកុសលធម៌នឹងជាបច្ច័យហើយមានយើងឯណាមកបន់ឥឡូវយើងសិក្សាមើលបើអត់មានមហាកុសលទេមានមកកន្លែងនេះអត់អូទៅណាណៃរវល់ទៅថៃម៉ាឡេណាទៅយប់ឡើងឆ្លងកែបឯណាណៃនោះអកុសលហ្នឹងគឺថាតណ្ហាហ្នឹងដើរទួលរហូតដែលជាទុក្ខសមុទយៈហ្នឹងណាហេតុនៅឯការទុក្ខគឺតណ្ហាហ្នឹងប្រាថ្នាធ្វើឲ្យខ្លួនឯងជាប់ជំពាក់កិច្ចការងារបំពេញបុណ្យកុសលហ្នឹងអត់មានទេណាហ្នឹងហេតុនៅឯការទុក្ខដល់ពេលយើងបានដឹងថាអាការប្រាថ្នាដើម្បីចិញ្ចឹមជីវិតនឹងឲ្យរស់នឹងវាជារការរវល់ព្រោះថាជីវិតនឹងរស់នៅអាស្រ័យបុណ្យទេវាមិនមែនអាស្រ័យការងារដែលយើងប្រឹងប្រែងនឹងទេការងារអីក៏ដោយឲ្យតែមានកុសលធម៌នឹងហើយគឺថាអាចរស់ចំណូលបានហើយអញ្ចឹងយើងធ្វើការងារសុចរិតទៅកុសលធម៌ឲ្យតែសុចរិតនឹងយើងមានទៅធ្វើបាណារិបាតអីទៀតមានទៅធ្វើអាតនីទេណាចឹងយើងប្រកបកិច្ចការងារដោយសុចរិតការងារសុចរិតនឹងជាកុសលធម៌នឹងឯងកុសលដែលធ្វើឲ្យមានវិបាកជាសុខណារស់នៅក្នុងសង្គមនឹងគេថាអត់មានឈ្មោះអាសោចអត់មានរឿងរ៉ាវអីណានៃញេញាយច្បោកច្បល់ទេណាត្រូវបានគេទទួលស្គាល់ជាផ្លូវការទៀតអត់ដូចបងគណៈកម្មការអីនៅក្មេងប៉ុណ្ណឹងហីអើត្រូវមកដើរចូលនៅក្នុងសាសនាអីមានកិច្ចការងារអីទៅរួយអូគាត់ចាត់ចែងនេះចាត់ចែងនោះទៅអូគាត់មានសិលណាកុំទៅបបួលគាត់ណាយើងធ្វើម្បានដូចគាត់ទេអាកន្លែងនឹងអីគេទទួលស្គាល់បើយើងអត់មានសេចក្តីល្អទេអ្នកណាគេទទួលស្គាល់យើងបានសេចក្តីល្អហ្នឹងមិនចាំឲ្យជាតិមុខណាឲ្យផលជាតិនឹងឯងហើយយើងតាំងនៅជាបុគ្គលដែលនាំមកប្រយោជន៍ឲ្យខ្លួនឯងនិងអ្នកដទៃគឺថាប្រយោជន៍ហ្នឹងគឺឃើញច្បាស់លាស់អញ្ចឹងនឹងឯងហ្នឹងគឺជាកិច្ចការងារដែលយើងត្រូវសិក្សាត្រូវទទួលយកត្រូវទទួលស្គាល់ដើម្បីអីដើម្បីអភិវឌ្ឍឲ្យខ្លួនឯងហ្នឹងកុំឲ្យនៅក្នុងភាពជាអ្នកដែលញៀនញាមនៅក្នុងអារម្មណ៍ហ្នឹងកុំឲ្យជាប់ជំពាក់នៅក្នុងអារម្មណ៍ហ្នឹងថាអារម្មណ៍អីក៏យើងដឹងទៅថានេះវាជាអារម្មណ៍សោកសៅមនោអានេះជាអារម្មណ៍ទុកទោមនោកើតមកអញ្ចឹងទៅយើងកំណត់ដឹងបានយើងកំណត់ដឹងបានអាកំណត់ដឹងនឹងឯងជាឈ្មោះនៃការលះបង់ទៅនៃកិលេសនៅក្នុងសន្តានយើងនេះហើយប្រព្រឹត្តទៅនៅក្នុងអរិយមគ្គសមាទិដ្ឋិនេះគឺយល់ត្រូវយល់ថាធ្វើទានតូចបានផលតូចធ្វើទានធំបានផលធំអញ្ចឹងធ្វើអ្វីដែលជាប្រយោជន៍តែម្យ៉ាងគាត់តើអ្វីដែលជាប្រយោជន៍ឲ្យបានសុខហើយជាសុចរិតគឺយើងធ្វើបានទាំងអស់ដល់ពេលទុចរិតអត់ធ្វើព្រោះឲ្យផលមកជាតុកអញ្ចឹងយើងយល់ត្រូវហៅថាសម្មាទិដ្ឋិយល់ត្រូវនៅក្នុង
អរិយមគ្គសមាទិដ្ឋិហ្នឹងគឺសតិធ្នាតបថានឹងឯងទៀតដែលយើងរលឹកដឹងខុសត្រូវហ្នឹងណាដល់ពេលរលឹកដឹងខុសត្រូវមានការយល់ត្រូវហើយដល់ពេលសមាទិដ្ឋិនឹងកើតឡើងគឺថាសមាសង្កបៈសមាវេចាសមាកម្មន្តដែលជាបរិខានៃសមាទិដ្ឋិហ្នឹងគឺថាកើតឡើងដោយអូតូម៉ាទិចរកបញ្ញានឹងបានយល់បានកើតឡើងហើយជាអ្នកដែលដល់នៅទីបរមសុខដល់ព្រះនិព្វានបាត់ហើយព្រះនិព្វានជាឈ្មោះនៃការមិនស្លាប់ណាទៀតអមតៈថិតទេទៀងទាត់មិនប្រែប្រួលហើយចុះបើមិនស្លាប់រូបនឹងចាំបែកធ្លាយទៅអីរូបនឹងវាបែកធ្លាយអញ្ចឹងជាធម្មតាក៏ប៉ុន្តែគតិរបស់ព្រះអរហន្តគតិរបស់ព្រះអរិយបុគ្គលមិនមានអកុសលវិបាកអីទេរលត់នៅក្នុងចិត្តអកុសលអីទេព្រោះចិត្តរាល់ថ្ងៃនេះគឺថាមានតែចិត្តជាកុសលតែម្យ៉ាងគាត់អញ្ចឹងចិត្តរលត់នៅក្នុងវិបាកនៅក្នុងចិត្តជាកុសលតែម្យ៉ាងគាត់នឹងឯងអញ្ចឹងចូលរួមសម្ដែងនិធោតបជាមួយកូនចាស់សួរប៉ុណ្ណឹងដើម្បីបានជាធម្មសបាយហើយចង់ថែមតាទៀតសួរបានទៀតសូមអនុមោទនាបើសាធុសាធុជ្រះថ្លាអនុមោទនាញាតិញោមញាតិញោមនឹងចុកជើងចុកដៃហើយអត់ទេហ្នឹងតើថ្ងៃទាំងនឹងម៉ោងស្មាននេះក៏9 10នាទីណាញោមបើនឹងថាខែកម៉ោងតិចតិចហើយនឹងឯអរគុណណាស់ចំពោះលោកគ្រូធម្មចាបានលើកឡើងពធពីសតិនិងចតិបដិសន្ធិញាតិញោមពុទ្ធបរិស័ទស្ដាប់ទៅក៏បានយល់ជ្រួលជ្រាបនឹងជាងសពមួយដងណាញាតិញោមនឹងឯញាតិញោមពុទ្ធបរិស័ទទាំងអស់សូមឲ្យញាតិញោមទាំងអស់ត្រូវតែប្រកាន់មាំនៅក្នុងចិត្តនឹងជាកុសលដោយលោកគ្រូបានបញ្ជាក់ហើយបញ្ជាក់ថាសូមកុំឲ្យចិត្តរបស់យើងនឹងវារឿយមឿយរឿយប៉ាយទៅនឹងឯកាលណាតែចិត្តនឹងរឿយប៉ាយទៅនោះមិនល្អទេដូចនៅស្ដាប់ធัวអញ្ចឹងចិត្តនឹងទៅដល់ណាអត់បាននៅក្នុងធัวអត់បាននៅក្នុងដែរលោកគ្រូកំពុងសំដែងនឹងផងនោះអត់ស្ូវបានជាបញ្ញាអីប្រយោជន៍ច្រើនទេណាយោក៏សូមឲ្យញាតិញោមពុទ្ធបរិស័ទនឹងត្រូវរៀនតម្កល់ចិត្តខ្លួនឯងនឹងឲ្យបានមាំល្អទាំងរឿងស្ដាប់ធัวញាតិញោមពុទ្ធបរិស័ទមើលញាតិញោមដោយសម័យព្រះសម្មាសម្ពុទ្ធនឹងឯបានព្រះអង្គទ្រង់ប្រកាសសំដែងនៅក្នុងព្រះអង្គគង់នៅជាព្រះធរមានណាញាតិញោមនឹងឯរឿងនឹងខ្លីញាតិញោមស្ដាប់អត់ទេញោមញោមឯងស្ដាប់ទេស្ដាប់ទេអាត្មាលើកទៅបន្តិចហើយអេវ៉ាំងអង្វេទៅវត្តវិញហើយបងស្ដាប់អ្ហ៎ហ្នឹងហើយនៅក្នុងលំដាប់នឹងព្រះដ៏មានពភៈព្រះអង្គគង់នៅមាននារីម្នាក់ចូលទៅស្ដាប់ធัวញាតិញោមមើលញាតិញោមណាខ្លះធ្លាប់ស្ដាប់ហើយញោមស្ដាប់ហើយតែភ្លេចហើយដូចគុណហើយមែនទេញោមហ្នឹងហើយមាននារីម្នាក់នឹងចូលទៅស្ដាប់ធัวដូចញោមកំពុងស្ដាប់អញ្ចឹងហើយញោមឲ្យតែដឹងថាមានពិធីបុណ្យឯណាគេធ្វើនឹងកហបដីក្តីនៃមើលមន្ត្រីក្តីអ្នកដែលម្ចាស់ដើមទានប្រធានដើមបុណ្យដូចញោមអញ្ចឹងតែងតែនិមន្តព្រះសម្មាសម្ពុទ្ធឲ្យចូលទៅទ្រង់ត្រាស់ប្រកាសសម្ដែងពធរញោមបើនៅក្នុងរណ្ដាប់ពេលហ្នឹងព្រះសម្មាសម្ពុទ្ធទៅសម្ដែងពធរឲ្យទៅកន្លែងណាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទៅសម្ដែងពធរហ្នឹង
ពុទ្ធបរិស័ទបងប្អូនប្រុសស្រីនឹងតែងតែនាំគ្នាដើរប្រាប់គ្នាតាហកមេនាងហងហកនេះហកនោះថាថ្ងៃនេះថ្ងៃនោះអញ្ចឹងទៅព្រះសម្មាសម្ពុទ្ធព្រះអង្គទៅសំដែងពធកលែងនេះកលែងនោះមកយើងនាំគ្នាអញ្ជើញនាំគ្នាទៅស្ដាប់ពធឲ្យបានច្រើនហើយអ្នកដែលទៅស្ដាប់ធម៌នឹងច្រើនណាស់ញាតិញោមរាប់ម៉ឺនរាប់ពាន់នេះឲ្យទៅដឹងថាព្រះសម្មាសម្ពុទ្ធព្រះអង្គទៅសំដែងធម៌ញោមដល់ព្រះអង្គសំដែងពធសំដែងពធនាងនឹងបានយកកូនខ្ចីនោះទៅជាមួយនឹងនាងផងញោមកូនខ្ចីអាយុ3-4ខួបនឹងមានទៅធំឯណាញោមមែនទេហ្នឹងហើយព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងពធទៅដល់កូនខ្ចីនឹងវាក្តៅខ្លួនណាញោមអឺគេឲ្យក្តៅទឹកក្តៅអីហ្នឹងទាអឹមទាអីទៅអញ្ចឹងយល់មែនទេហ្នឹងហើយនិយាយឲ្យចំទៅក្តៅខ្លួនក្តៅទឹកអញ្ចឹងទៅដល់កូនក្តៅអញ្ចឹងទៅក៏គិតនៅក្នុងចិត្តថាបើកូនក្តៅហើយក៏មិនដឹងធ្វើម៉េចយល់ពធកំពុងតែបរោះផងហើយមិនដឹងថាគិតថាម៉េចយល់មើលអ្នកស្វ័យប្រគៀបហ្នឹងបើទៅស្ដាប់ពធពុះមកប្រដមានបព្វកំពុងតែបរោះផងហើយមានកូនក្តៅទឹកផងរើរស់មិនចង់នៅស្ដាប់ទៀតផងយំធ្វើម៉េចឥឡូវហ្នឹងញោមបោះកូនចោលហ៎តលាក់កូនចោលហ៎បីកូនងើបដើរចេញហ៎ហ្នឹងហើយនៅក្នុងរំដាប់ពេលហ្នឹងនាងនឹងដឹងច្បាស់ហើយញាតិញោមដឹងច្បាស់ថាកូនក្តៅដឹងថាកូនត្រូវការទឹកត្រូវការតិចអញ្ចឹងត្រូវការយើងលួងអំពេ3បងអញ្ចឹងទៅតែនាងនឹងក៏មិនដឹងថាធ្វើម៉េចសម្រាប់ចិត្តថាបើសិនជានាងនឹងយកកូនចេញដើរទៅកណ្ដាលនៅលំការនឹងទៅវាធ្វើឲ្យអធัวណាញោមហ្នឹងហើយបានសម្រាប់ចិត្តដាក់កូនចេញពីលើកផ្លូវញោមយកកូននឹងដាក់ចេញពីលើកផ្លូវអត់ទុកកូននៅលើកផ្លូវទៀតទេហ្នឹងហើយដល់ដាក់កូននៅលើកតេលធម្មតាអញ្ចឹងហើយតាំងចិត្តស្ដាប់ពធទៀតព្រោះព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងពធហ្នឹងពីរោះណាស់ញោមមែនដោយអាត្មាទេស្ដាប់ទៅតិចចិត្តតិចដល់បេះដូងណាញោមនឹងព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងពីរោះណាស់ដល់ស្ដាប់យូរយូរទៅមានពុះនោះវាមកញោមញោមអើយនៅអ្នកស្វ័យប្រគៀបនឹងមានពុះវាមកអត់ទេនឹងមើលផងខាងក្រោមប្រយ័ត្នពុះវាមកនឹងស្ដាប់ទៅពុះនឹងវាមកដល់ពុះនឹងវាមកនាងមិនដឹងថាសម្រេចចិត្តអីមិនទេក៏ពុំតែស្ដាប់ពធព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងពធព្រោះផងញោមបើញោមអ្នកស្វ័យប្រគៀបឃើញពុះធំវាមកញោមធ្វើមិនអឺអើមកយូរទេទៅវិញឥឡូវហើយរត់ណាអ្នកខ្លះគេថាយកដំបងវាយអ្នកខ្លះគេថាអត់រត់ទេគេថាស្រែកអាឡូអាឡាហ្នឹងហើយតែអ្នកស្វ័យប្រគៀបនឹងរត់មែនទេញោមហ្នឹងហើយកាលណាឃើញពុះមករត់មែនណាតែនៅក្នុងគណៈពេលនឹងនាងកំពុងស្ដាប់ពធនឹងនាងអត់បានរត់ទេតាំងចិត្តស្ដាប់ពធទៀតញោមតាំងចិត្តស្ដាប់ពធហើយបើសិនជាយើងគិតនឹងក្នុងបច្ចុប្បន្នហើយយើងមិនអាចទៅអ្នកគិតអីច្រើនគ្រាន់តែយើងត្រឹមមកចេះគិតធម្មតាក៏យើងដឹងថាកាលណាទៅពុះនោះវាមកប្រកបជាចឹកហើយមែនទេញោមតែយើងអត់ដឹងថាពុះនោះចឹកកូនយើងឬមួយក៏ចឹកយើងអត់ដឹងថាចឹកយើងឬមួយក៏ចឹកអ្នកដទៃអត់ដឹងថាចឹកអ្នកដទៃអ្នកណាអ្នកណីមួយឲ្យប្រកបឲ្យច្បាស់លាស់នឹងអ្នកអត់ដឹងអត់ដឹងទេអ្នកនឹងគិតនៅក្នុងចិត្តអាហាណាហើយទៅចុះញោម
បើសិនជាពស់នោះវាមកចឹកកូនយើងស្លាប់ក៏ស្លាប់ទៅចឹកយើងស្លាប់ក៏ស្លាប់ទៅចឹកអ្នកដទៃស្លាប់ក៏ស្លាប់ទៅអើណាកូនអើយបើកូនបានមាននិស្ស័យបានមានបុណ្យមានសំណាងបានរស់បានចឹងចិញ្ចឹមកូនបានមកប្រពន្ធនេះបើចាត់ទុកថាវាអស់កម្មប្រពន្ធនឹងក៏អស់ទៅនាងនឹងតាំងចិត្តស្ដាប់ពធទេសនាបន្តទៀតញោមដល់ស្ដាប់ពធទេសនាខំតាំងអារម្មណ៍បិទភ្នែកស្ដាប់ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងពធវិរុសស្ដាប់យកចិត្តទុកដាក់ពីរុសដល់ស្ដាប់យូរយូរទៅពុះនោះវាមកចឹកកូនស្លាប់បាត់ទៅញោមមួយរំពេចនឹងពុះនោះវាមកចឹកកូនស្លាប់បាត់ទៅញោមបើពុះនោះចឹកកូនស្លាប់បាត់ទៅញោមធ្វើម៉េចយំមកណែខ្លាចញោមនាងនឹងមិនបានតាំងចិត្តថាខ្លាចហើយក៏មិនបានតាំងចិត្តថាយំដែរនាងនឹងគ្រាន់តែនឹករន្ធត់ចិត្តតែប៉ុណ្្នឹងឯងខណៈនៅកំពុងតែពុះចឹកកូនស្លាប់បាត់ទៅងាកទៅមើលកូនកូនស្ដឹងបាត់ហើយញោមពុះចឹកស្លាប់បាត់ហើយហើយនាងនឹងក៏បានតាំងនៅគណៈនិចិត្តនឹងស្ដាប់ពធទេសនាទៀតញោមបាត់មានដូចអ្នកស្វាយប្រគៀបយំលេឡោបីកូនទៅទៀតទេនឹងនាងនឹងស្ដាប់ពធទេសនាបន្តទៀតស្ដាប់ពធទេសនាស្ដាប់ចប់ទៅបានតាំងចិត្តនៅក្នុងកដាក់ចិត្តជាបុណ្យកុសលនឹងឲ្យបានល្អហើយក៏ឧទ្ទិសបុណ្យកុសលនឹងជូនទៅដល់កូននឹងទៅនឹងរឿងនឹងបញ្ចប់ប៉ុណ្្នឹងចុះញោមសូមអនុមោទនានឹងញាតិអង្គម៉ោង9នឹងចិត្តកលាស់ញោមប៉ុណ្្នឹងទៅចុះចាំជួបលោកគ្រូធម្មចារថ្ងៃក្រោយទៀតអបបានឱកាសណាបងណានឹងចាំជួបថ្ងៃក្រោយសម្ដែងពធពរុសអរគុណណាបងបានប្រោសដល់ពុទ្ធបរិស័ទអាត្មាអ្នកស្វ័យវគីបនេះត្រូវការធัวសម្បើមណាញោមបាទនឹងអរគុណចាំថ្ងៃក្រោយបានឱកាសអីហ្នឹងក៏ជើញមកទៀតនឹងឯប៉ុណ្្នឹងទៅចុះញោមសូមលើកឡើងនៅបនកុសលចែកជូនដល់ញាតិញោមពុទ្ធបរិស័ទបងប្អូនប្រុសស្រីគ្រូធម្មចារព្រមទាំងញោមអាចារ្យគណៈកម្មការនីតិបុណ្យអ្នកភូមិផងរបងជាមួយអ្នកស្រុកភូមិស្វាយបកាភូមិចទៀលយើងនេះទាំងអស់ហេតុបាត់ដបងនេះសូមឲ្យបានជាអ្នកប្រកបទៅដោយសេចក្តីសុខសេចក្តីចម្រើនជាពិសេសមហានិបុណ្យកុសលនេះសូមឧទ្ទិសបុណ្យកុសលនេះជូននឹងថ្វាយទៅដល់ញោមខុទ្ធប៉ុណ្ណេះព្រមទាំងសេចក្តីសារហិតយន្តការទាំងអស់ដែលមិនទាំងថាស្លាប់បែកចែកឋានទៅកន្លែងណាទេដោយអំណាចនីបុណ្យជាធម្មទាននៅក្នុងគណៈពេលព្រឹកនេះសូមឧទ្ទិសបុណ្យកុសលនឹងទៅដល់បានដល់ហើយក៏សូមមេត្តាកុំភ្លេចឡើយអ្នកក្រោយពោសពសាទូការមកដល់ញាតិញោមពុទ្ធបរិស័ទបងប្អូនប្រុសស្រីកូនចៅទាំងអស់គ្នានេះសូមឲ្យបានជាអ្នកទទួលទៅដោយសេចក្តីសុខសេចក្តីចម្រើនរកទទួលទានមានបានសុខភាពល្អយុវែងទាំងអស់គ្នាសូមអនុមោទនាណាសាធុសាធុអរគុណកូនចៅដែលមាននៅបញ្ញាឆ្លាតឆ្លៀសនៅក្នុងកិច្ចការងារបុគ្គលនៅក្នុងព្រះសាសនាហើយបើអត់មានបន់ទេបុគ្គលមិនបានទេណាទេឲ្យបុគ្គលតែមួយថ្ងៃហ្នឹងក៏មិនទៅដែរណាពិបាកណាអ្នកបុគ្គលណាត្រូវធម៌ត្រូវវិន័យអីដើម្បីនឹងរក្សានៅចិត្តហើយមើលទៅមានស្បង់ជីវោអីគ្រប់ដណ្ដប់ណាប្រកាយអីទៀតគឺថាអូអត់មានឧបនិស្ស័យអត់ចង់បួសហើយតេះដៀលប្រសងទៀតទេហើយប្រសងវណ្ណបណ្ឌបាតអីខ្ជិលឬខ្ជិលណាចេះរស់ស៊ីអីទៅបួសណាថាឲ្យចឹងអត់មានឃើញត្រេកអរថាបួសនឹងលំបាកធ្វើមិនកើតហើយឲ្យខ្លួនឯងទៅបួសអីហ្នឹងអត់បានប្រៀបធៀបអញ្ចឹងទេថាឲ្យប្រសងខ្ជិលណាមិនខ្ជិលទេណាទេខ្ជិលខ្ជិលធ្វើបាបខ្ជិលធ្វើរឿងអត់ប្រយោជន៍ក៏ប៉ុន្តែទៅសិក្សាដើម្បីធ្វើប្រយោជន៍ខ្លួនឯងឲ្យបានដោយមានធម៌មានវិន័យ
ហើយសំដែងពធញ៉ាងអ្នកតន្ត្រីឲ្យបានស្ដាប់នឹងបានល្អដែរហើយយើងថាខ្ជិលមកពីណាយកមយប់រៀនសូត្រធូនតេញអីមន្តបិណ្ឌអីមកកិច្ចការងារគ្រប់គ្រងគណៈកម្មការអាចារ្យត្រូវសំដែងធោះអីនឹងខ្ជិលដែរហ្នឹងមោមោអត់មានកម្លាំងគឺថាមិនអាចធ្វើការទេហ្នឹងក៏សិតតែចំណុចដែលយើងលើកយកមកដើម្បីនឹងសិក្សាអ្វីដែលជាប្រយោជន៍ឲ្យយើងទទួលស្គាល់ហើយយើងចេះទទួលស្គាល់នឹងឯងយើងនឹងឯងជាមនុស្សឆ្លាតនោះណាយើងមិនចេះទទួលស្គាល់នោះបានន័យថាយើងបដិសេធអ្វីដែលជាប្រយោជន៍ឲ្យខ្លួនឯងបាននឹងឯងដែលថាបានខ្លាយទៅជាព្រះសម្មាសម្ពុទ្ធខ្លាយទៅជាព្រះបច្ចេកពុទ្ធខ្លាយទៅជាអគ្គសាវកអរិយសាវកសាវិកាអីនេះបានអាស្រ័យតែការធ្វើទុកក្នុងចិត្តត្រូវនឹងតាអាស្រ័យតែបន់នឹងតាហើយយើងទៅបដិសេធបន់មិនបានណាបដិសេធបន់គឺបដិសេធសេចក្តីសុខខ្លួនឯងចេញហើយណាអញ្ចឹងបន្ថែមប៉ុណ្ណឹងដើម្បីបានជាទីរីករាយប្រាក់បូជាពធទេសនាមានសរុបទាំងអស់ថាបែងចែកជា2ខ្ញុំកណ្ណាមួយចំណែកកូនចាស់មួយចំណែកអញ្ចឹងប្រាក់បូជាពធទេសនាជាង100,000ទុកដាក់នៅក្នុងដៃកពយាការកៈព្រះអង្គហើយគឺខ្ញុំកណ្ណាជាយាវចៈព្រះអង្គអេទាំងកពយាការកៈណហដ្ឋេបវេសតិកេវលាំងតំហេចតារោបច្ចយេបរិភញ្ញថាប្រាក់បូជាពធទេសនាទុកដាក់នៅក្នុងដៃកពយាការកៈព្រះអង្គហើយគឺខ្ញុំកណាសូមព្រះអង្គប្រោសប្រាសបច្ច័យ4ដើម្បីសេចក្តីសុខដល់ម្ចាស់ដើមទានប្រធានដើមបនដើម្បីសេចក្តីសុខដល់មាតាបិតាញាតិកាទាំង7សន្តានបានជាបច្ច័យដើម្បីរួចចាកផុតទុក្ខទាំងកូនចាស់ទាំងខ្ញុំកណាទាំងអស់គ្នាសូមអនុមោទនាអនុមោទនាបានិជាបន្តសង្ខារាឧបាទវយធម្មនោបាជេធ្វានិរញ្ញឆន្ទេសង្ឃវបសម្បោសខោចរងបតយ៉ាងកាយោបតវងអតិសេសនិឈោធោពេទវិញ្ញាណនៅរដ្ឋាំងបកលង្ករងទេវភូតោមនុស្សោវាអាគីបាតោបំមោតទេតៃនបានទៅហើយជាទេវតាឬមនុស្សក៏រំវែងបានដល់នៅភាវាជានបសាហើយរីករាយសប្បាយសាធុសាធុសាធុអេទាំងវញាតិនាងហោតោសុគតាហោតោញាតយោទាននេធម្មទាននេចូលមានដល់ញាតិទាំងឡាយសូមញាតិទាំងឡាយរបស់ខ្ញុំជាអ្នកដល់នៅសេចក្តីសុខចោណាសូមអញ្ជើញចាស់ដើមទានលើកតិយធម៌ប្រគេនព្រះអង្គណាមានស្